កម្មវិធីអាប់ដេតធានីសូមស្វាគមន៍ WHO ក្នុងរយៈពេល4សប្តាហ៍ចុងក្រោយនេះមានមនុស្សចំនួន 14,000 នាក់បានស្លាប់ដោយសារ COVID អង្គការសុខភាពពិភពលោក WHO នៅថ្ងៃទី26ខែមេសាបាននិយាយថាចំនួនអ្នកស្លាប់ដោយសារជំងឺ COVID-19 បានថយចុះ 95% ចាប់តាំងពីដើមឆ្នាំ2023មកប៉ុន្តែបានប្រមាណថាមានរោគ SARS-CoV-2 ដែលបណ្តាលឲ្យកើតជំងឺនេះនៅតែរីករាលដាលខ្លាំងយោងតាមអង្គការសុខភាពពិភពលោកជំងឺរាតត្បាត COVID-19 មិនទាន់ចប់នៅឡើយទេហើយប្រទេសនានាត្រូវតែរៀនឆ្លើយតបទៅនឹងផលប៉ះពាល់ដែលកំពុងកើតមានបន្តរួមទាំងក្រោយ COVID-19 ឬរោគសញ្ញាយូរអង្វែងនៃ COVID-19 ផងដែរលោក Tedros បានសង្កត់ធ្ងន់ថាទោះបីជាចំនួនអ្នកស្លាប់ដោយសារជំងឺ COVID-19 បានថយចុះ 95% ចាប់តាំងពីដើមឆ្នាំមកក៏ដោយក៏ប្រទេសមួយចំនួនកំពុងឃើញការកើនឡើងនៃចំនួនអ្នកស្លាប់ដោយសារជំងឺនេះដែរហើយក្នុងរយៈពេល4សប្តាហ៍ចុងក្រោយនេះមានមនុស្សចំនួន 14,000 នាក់បានស្លាប់ព្រោះ COVID អគ្គនាយកអង្គការ WHO បាននិយាយថាអង្គការនៅតែសង្ឃឹមថានឹងអាចប្រកាសពីការបិទបញ្ចប់វិបត្តិសុខភាពសាធារណៈសកលដោយការរីករាលដាលនៃមេរោគ COVID-19 ខណៈដែលជំងឺនេះត្រូវធ្វើឲ្យអង្គការសហប្រជាជាតិជួបក្តីបារម្ភផ្នែកសុខភាពធំបំផុតមិនធ្លាប់មានស្ត្រីថៃចោទប្រកាន់ពីបទសម្លាប់មិត្តភក្តិ12នាក់ប៉ូលីសថៃបាននិយាយថាប៉ូលីសបានចាប់ខ្លួនស្ត្រីម្នាក់ដែលសង្ស័យថាបានសម្លាប់មិត្តភ័ក្តិនិងអ្នកស្គាល់គ្នារបស់នាងចំនួន12នាក់ដោយបំពុលពួកគេជាមួយនឹងសារធាតុគីមីស៊ីយ៉ាណុតស្ត្រីឈ្មោះសារ៉ារ៉ាត់រ៉ាងស៊ីវុតថាផនត្រូវបានចាប់ខ្លួននៅក្នុងទីក្រុងបាងកកនៅដើមសប្តាហ៍នេះបន្ទាប់ពីមានការសាកសួរចម្លើយអំពីការស្លាប់របស់មិត្តភ័ក្តិម្នាក់ក្រុមគ្រួសារនារីរងគ្រោះបានដាក់ការសង្ស័យបន្ទាប់ពីនាងស្លាប់ក្នុងដំណើរកំសាន្តជាមួយស្រីជាប់ចោតឈ្មោះសារ៉ារ៉ាត់កាលពីដើមខែនេះបន្ទាប់ពីការសាកសួររួចប៉ូលីសបាននិយាយថានាងសារ៉ារ៉ាត់បានសម្លាប់មនុស្ស11នាក់ផ្សេងទៀតរួមទាំងអតីតមិត្តប្រុសផងដែរប៉ូលីសចោទថានាងសម្លាប់ដោយហេតុផលពាក់ព័ន្ធនឹងរឿងហេតុបញ្ញវត្ថុប៉ុន្តែនាងសារ៉ារ៉ាត់នៅតែបដិសេធរាល់ការចោទប្រកាន់ទាំងនោះក្រៅពីនេះប៉ូលីសបាននិយាយថាកាលពី2សប្តាហ៍មុននាងបានធ្វើដំណើរជាមួយមិត្តភ័ក្តិរបស់នាងទៅកាន់ខេត្តរតនបុរីភាគខាងលិចទីក្រុងបាងកកជាកន្លែងដែលពួកគេបានចូលរួមក្នុងពិធីបុណ្យព្រះពុទ្ធសាសនានៅឯទន្លេមួយមួយសន្ទុះក្រោយមកមិត្តភ័ក្តិរបស់នាងឈ្មោះស៊ីរីផនខាងវុនបានដួលហើយស្លាប់នៅលើច្រាំងទន្លេប៉ូលីសបាននិយាយថាដាននៃសារធាតុស៊ីយ៉ាណុតត្រូវបានរកឃើញនៅក្នុងខ្លួនរបស់នាងអំឡុងពេលធ្វើកសោវិច័យហើយទូរស័ព្ទលុយនិងកាបូបរបស់នាងក៏បាត់ដែរនៅពេលនាងត្រូវបានរកឃើញអញ្ញាធមបាននិយាយថាជនរងគ្រោះផ្សេងទៀតបានស្លាប់ក្នុងលក្ខណៈស្រដៀងគ្នានេះដែរប៉ុន្តែមិនបានបង្ហើបពីព័ត៌មានបន្ថែមឡើយពួកគេបាននិយាយថាឃាតកម្មបានចាប់ផ្ដើមនៅឆ្នាំ2020ហើយប៉ូលីសក៏មិនបានកំណត់អត្តសញ្ញាណជនរងគ្រោះទាំងអស់ដែរប៉ុន្តែបានរកឃើញឈ្មោះអតីតដៃគូរបស់នាងសារ៉ារ៉ាត់ព្រមទាំងមន្ត្រីប៉ូលីសស្រី២នាក់ដែលស្ថិតក្នុងចំណោមអ្នកស្លាប់ទាំងនោះបន្ថែមពីនេះប៉ូលីសថៃបានសាកសួរដៃគូរបស់នាងសារ៉ារ៉ាត់ដែលជាមន្ត្រីប៉ូលីសជាន់ខ្ពស់នៅក្នុងខេត្តរតនបុរីដែលជាកន្លែងមិត្តរបស់នាងបានស្លាប់សារព័ត៌មានថៃបានរាយការណ៍ថាអ្នកទាំងពីរបានបែកគ្នាកាលពីពេលថ្មីៗនេះហើយប៉ូលីសបានបន្តថានាងសារ៉ារ៉ាត់ស្គាល់ជនរងគ្រោះទាំងអស់ហើយនាងប្រហែលជាត្រូវបានជំរុញពីក្រោយឲ្យធ្វើការសម្លាប់ជនរងគ្រោះទាំងនោះដោយសារហេតុផលហិរញ្ញវត្ថុរដ្ឋាភិបាលម៉ាឡេស៊ីមានផែនការឲ្យសិស្សពាក់ម៉ាស់នៅក្នុងសាលារៀនចំពេលមានការកើនឡើងនៃករណីកូវីដក្រសួងសុខាភិបាលរបស់ប្រទេសម៉ាឡេស៊ីកំពុងពិចារណាលើការអនុវត្តអនាថ្មីនៃការពាក់របាំងមុខនៅក្នុងសាលារៀនចំពេលមានការកើនឡើងនៃករណីជំងឺ COVID-19 ម្ដងទៀត
រដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកស្រីស្តាលីហាមូស្តាហ្វានៅក្នុងរបាយការណ៍កាលពីថ្ងៃទី26ខែមេសាបាននិយាយថាលោកស្រីនឹងជួបជាមួយរដ្ឋមន្ត្រីអប់រំលោកស្រីហ្វាលីណាស៊ីដេកដើម្បីពិភាក្សាអំពីបញ្ហានេះក្នុងពេលឆាប់ៗខាងមុខលោកស្រីបានរាយការណ៍ថាយើងកំពុងពិភាក្សាអំពីគោលការណ៍ណែនាំនិងមូលហេតុដែលត្រូវគ្រប់គ្រងលើការរីករាលដាលនៃ COVID-19 នៅក្នុងសាលារៀនជាពិសេសជាមួយនឹង COVID ប្រភេទថ្មី Octurus COVID Octurus ឬ XBB 1.16 គឺជាប្រភេទមេរោគ Omicron ដែលយោងទៅតាមការសិក្សារបស់សាកលវិទ្យាល័យតូក្យូជាមេរោគបង្កឲ្យមានការរីករាលដាលខ្លាំងប្រហែល 1.17 ទៅ 1.27 ដងជាងប្រភេទ XBB.1 និង XBB.1.5 លទ្ធផលតេស្តពីសាកលវិទ្យាល័យបានណែនាំថា COVID នេះគឺធន់នឹងប្រព័ន្ធភាពស៊ាំក្នុងខ្លួនអ្នកជំងឺហើយយោងតាមទិន្នន័យចុងក្រោយបង្អស់ពីក្រសួងសុខាភិបាលចំនួនករណីឆ្លង COVID-19 ដែលបានបញ្ជាក់នោះបានកើនឡើង 30.4% ក្នុងរយៈពេល14ថ្ងៃគិតត្រឹមថ្ងៃទី22ខែមេសាមកបន្ថែមពីនេះក្រសួងសុខាភិបាលក៏បានកត់ត្រាករណីឆ្លងកូវីដសកម្មចំនួន 14,161 ករណីផងដែរលោកវេជ្ជបណ្ឌិតសាលីហាបាននិយាយថានីតិវិធីប្រតិបត្តិការស្តង់ដារ SOP លើការប្រើប្រាស់របាំងមុខនៅក្នុងសាលារៀននឹងត្រូវបានចេញផ្សាយមុនពេលសាលារៀនបើកឡើងវិញនៅថ្ងៃអង្គារសប្តាហ៍ក្រោយខាងមុខសូមអរគុណចំពោះការតាមដានកម្មវិធី Update Today